ស្ត្រាចារ្យជាច្រើនបង្ហាញថាក្រៅពីកត្តាបរិស្ថានរស់នៅស្អាតល្អប្រជាជនជប៉ុនចូលចិត្តធ្វើលំហាត់ប្រាណជាប្រចាំបរិភោគត្រីច្រើនដើម្បីកុំឲ្យធាត់ខ្លាំងលើទម្ងន់ដូចជាការបរិភោគសាច់ផ្សេងដែលមានជាតិខ្លាញ់ច្រើននោះឡើយបន្ថែមពីនេះប្រជាជនទូបីជាចូលនិវត្តន៍ខ័យក៏ដោយក៏ពួកគេនៅតែសកម្មការងារស្ម័គ្រចិត្តនឹងតែងតែធ្វើកិច្ចការផ្សេងៗជាប្រចាំមិនមែនដើម្បីលុយនោះទេក៏ប៉ុន្តែជាទម្លាប់មួយដើម្បីជីវិតចុងក្រោយរបស់ពួកគេសំខាន់ជាងនេះទៅទៀតនៅប្រទេសជប៉ុនមានការធានារ៉ាប់រងសុខភាពបានល្អហើយប្រជាជនឧស្សាហ៍ទៅពិនិត្យសុខភាពទៀងទាត់ប្រធានសមាគមសុខាភិបាលខ្មែរនៅអាមេរិកលោកវិជ្ជបណ្ឌិតតាន់សុងដែលគ្រងដឹកនាំក្រុមវិជ្ជបណ្ឌិតស្ម័គ្រចិត្តនៅសហរដ្ឋអាមេរិកចុះទៅព្យាបាលជំងឺដល់ប្រដ្ឋខ្មែរដែលឥតគិតថ្លៃនៅឯខេត្តបន្ទាយមានជ័យនៅចុងខែមករាឆ្នាំ2023មានប្រសាសន៍ប្រាប់វិទ្យុស៊ីសេរីថាមានកត្តាច្រើនណាស់ដែលជំរុញឱ្យប្រដ្ឋមានអាយុវែងលោកគូសបញ្ជាក់ថាកត្តាទាំងនោះរួមមានបញ្ហាបរិស្ថានគ្រោះថ្នាក់ចរាចរណ៍ការបរិភោគអាហារនិងការផ្លាស់ប្តូររបៀបរបបរស់នៅជាដើមប្រទេសជប៉ុនទីជឿនលឿនមានវឌ្ឍនភាពជាងក៏ប៉ុន្តែមានកត្តាផ្សេងទៀតរឿងមហោបបរិយាកាសបរិស្ថានយើងកាលនៅក្រៅប្រទេសល្អប្រទេសជឿនលឿនយើងមានសង្គមអាយុរស់បានយូរយ៉ាងណេះសូមយើងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺគិតក្នុងហ្នឹងដែរជាកត្តាមួយដែលធ្វើឲ្យមនុស្សស្លាប់ហើយពេលហ្នឹងគឺថាពន់ខាងពេទ្យដែរហើយនៅស្រុកខ្មែរយើងក៏គ្នាអត់អត់មានពេទ្យយល់ទេឈឺអ្នកខ្លះឈឺគឺដូចស្លាប់ហើយអត់មានអីអ្នកខ្លះពិបាកចិត្តទៅដូចថាមានការលំបាកក្នុងគ្រួសារដូចតែមិនដោះស្រាយតែមួយមុខទេច្រើនមុខហ៎ឬតខ្លួនផងរឿងសង្គមផងរឿងវឌ្ឍនភាពរបស់ប្រទេសផងបន្ថែមទៅនឹងការលើកឡើងនេះគ្រូពេទ្យជំនាញសុខភាពទូទៅលោកវិជ្ជបណ្ឌិតសៀងសេងដែលបានចូលនិវត្តន៍និងកំពុងផ្សព្វផ្សាយអប់រំសុខភាពនៅលើគេហទំព័រ Facebook របស់លោកមានប្រសាសន៍ប្រាប់វចុះស៊ីស្រីពីរដ្ឋកាលីហ្វ័រញ៉ាថាកតាពូជអាយុវែងភាពសកម្មរាងកាយរបបអាហារហាមជក់បារីនិងកាត់បន្ថយការសេពសារាឬគ្រឿងស្រវឹងច្រើនហួសហេតុពេកក៏អាចជួយឲ្យមានសុខភាពល្អផងដែរលោកផ្ដាដំណមានដល់ប្រដ្ឋខ្មែរគួរបរិភោគត្រីសាច់មាន់និងបន្លែផ្លែឈើគ្រប់មុខនិងកាត់បន្ថយសាច់ក្រហមមានសាច់គោជាដើមតាមខ្ញុំយល់គឺថាអ្នកដែលមានអាយុវែងឬក៏អត់គឺថាទៅតាមករណីទេគឺថាបើយើងមានពូជជាអ្នកអាយុវែងវានាំឲ្យកូនចៅយើងក៏មានអាយុវែងដែរហើយទី2គឺទៅតាមបរិស្ថានបើបរិស្ថានយើងមិនសម្បូរជំងឺឧទាហរណ៍ដូចនៅខេត្តខ្លះយើងមានអ្នកគ្រុនចាញ់ដូច្នេះអ្នកដែលនៅកន្លែងគ្រុនចាញ់ក៏ស្លាប់ច្រើនជាងអ្នកមិននៅកន្លែងគ្រុនចាញ់សំខាន់មែនទែនគឺថាពេលណាយើងពិសារបាយម្ដងម្ដងគឺថាយើងត្រូវមានម្ហូបគ្រប់មុខជាតិសាច់យើងគួរឲ្យមានជាតិសាច់ខាងត្រីឬមាន់ល្អជាងសាច់ក្រហមគេហៅថា red meat ខ្ញុំមកតែឥឡូវយើងគិតមើលថាសាច់គោអាំងពេលយើងមានជាប់ខ្លាញ់มันមានឆ្ងាញ់ដល់ហ្នឹងហើយគោឲ្យធ្វើឲ្យ cholesterol យើងឡើងធ្វើឲ្យណែយើងអាចមានជើងកកវាធ្វើឲ្យយើងឈឺបេះដូងឬក៏រហូតដល់ទៅធ្វើឲ្យយើងកើត stroke ទៅទៀតក៏មានដែរបាទស្ថិតិរបស់អង្គការសុខភាពពិភពលោកចុះផ្សាយកាលពីពេលថ្មីៗនេះបង្ហាញថាប្រទេសជប៉ុនមានអាយុវែងជាងគេក្នុងពិភពលោកដែលជាមធ្យមគឺអាចរស់ដល់អាយុជាង84ឆ្នាំហើយបន្ទាប់មកគឺប្រទេសនៅប្រទេសស្វីសដែលមានអាយុជាមធ្យមជាង83ឆ្នាំហើយខុសគ្នាតែមួយឆ្នាំពីប្រទេសជប៉ុន
ប៉ុន្តែនៅសហរដ្ឋអាមេរិកនេះវិញបើទោះបីជាប្រទេសមហាអំណាចមានសេដ្ឋកិច្ចជឿនលឿនរួមទាំងផ្នែកវិទ្យាសាស្ត្រពេទ្យក៏ដោយនោះក៏ប្រជាជនអាមេរិកជាមធ្យមរស់នៅដល់អាយុ76ឆ្នាំកន្លះហើយកត្តាចម្បងមួយគឺបណ្ដាលមកពីរបបអាហារទទួលទានប្រចាំថ្ងៃអត្តបទជាប់ផ្សាយរបស់ទស្សនាវដ្ដីជប៉ុនបង្ហាញថាកំណើននៃអាយុកាលរបស់ប្រជាជនគឺមកពីកត្តាជាច្រើនរួមមានកំណើនសេដ្ឋកិច្ចយ៉ាងឆាប់រហ័សការគ្រប់គ្រងការរាតត្បាតជំងឺមានប្រសិទ្ធភាពរបៀបរបបទទួលទានអាហារកត្តាពូជរចនាសម្ព័ន្ធសង្គមនិងការបែងចែកប្រាក់ចំណូលជាដើមអត្រាប្រជាជនស្លាប់មានកម្រិតទាបដោយសារអត្រាអ្នកធាត់ខ្លាំងក៏មានកម្រិតទាបក្រោម 5% ដែលមនុស្សប្រុស 4.8% និងមនុស្សស្រី 3.7% ពួកគេបរិភោគសាច់ក្រហមដូចជាសាច់គោសាច់ជ្រូកជាដើមនោះគឺមានបរិមាណតិចហើយទទួលទានត្រីច្រើនចូលចិត្តផឹកតែច្រើនព្រមទាំងទទួលទានដំណេកគ្រប់គ្រាន់ចន្លោះពី7ទៅ8ម៉ោងជាដើមចំណែកឯម្ហូបអាហារវិញប្រទេសជប៉ុនមិនទទួលទានច្រើនហួសហេតុរហូតដល់ហល់នោះទេគឺទទួលទានឲ្យឆ្អែតក្រពះតែ 80% ប៉ុណ្ណោះភាគច្រើនប្រទេសជប៉ុនចូលចិត្តទទួលទានបន្លែច្រើនដំឡូងជ្វាតៅគួននិងសណ្ដែកសៀងហើយដែលអាហារទាំងនោះមានជីវជាតិខ្ពស់ក៏ប៉ុន្តែមានកាឡូរីទាបមានជាតិខ្លាញ់និងកូឡេស្តេរ៉ុលតិចតាក់ទងនឹងការបរិភោគឲ្យឆ្អែតក្រពះត្រឹម 80% នេះលោកវិជ្ជបណ្ឌិតសៀងសេងទទួលស្គាល់ថាការញ៉ាំច្រើនគឺនាំឲ្យក្រពះរីកខ្លាំងនិងឧស្សាហ៍ឃ្លានច្រើនការញ៉ាំច្រើនហួសហេតុនាំឲ្យធាត់ខ្លាំងដូចនេះជាការល្អគឺញ៉ាំបរិមាណតិចក៏ប៉ុន្តែច្រើនដងប្រសើរជាងញ៉ាំច្រើនហួសហេតុតែមួយដងតាមពិតបងប្អូនយើងប្រហែលយល់ហើយភាគច្រើនអ្នកដែលញ៉ាំច្រើនគឺថាពេលយើងញ៉ាំគ្រប់គ្រាន់ហើយដឹងថាពោះតឹងហើយប៉ុន្តែនៅតែចង់ញ៉ាំទៀតនៅតែថែមទៀតចំពោះនឹងដែលធ្វើឲ្យពួកនឹងធាត់ចំណែកអ្នកដែលអាច care control ការចង់ញ៉ាំរបស់យើងបានអានោះល្អជាងភាគច្រើនបើយើងគិតតែមែនតើកាលណាកាពះយើងកាន់តែរីកកាន់តែខ្លាំងពេលយើងពិសារកាន់តែច្រើនវាធ្វើឲ្យយើងរត់ទៅឃ្លានឡើងបើដូច្នេះបើទីគេមើលអ្នកដែល exercise ហើយអ្នកញ៉ាំតិចគឺថាកាពះគេនៅទូចដូច្នេះយើងដាក់បានម្ហូបតិចហើយគេមានសុខភាពល្អបាទអត្តបទជប់ផ្សាយដដែលរបស់ទស្សនាវដ្ដីជប៉ុនឲ្យដឹងដែរថាប្រទេសជប៉ុនឧស្សាហ៍តែពិនិត្យសុខភាពទៀងទាត់ណាស់ដែលអាចជួយច្រើនប្រសិនបើគ្រូពេទ្យរកឃើញជំងឺមហារីកនិងជំងឺដទៃទៀតក្នុងដំណាក់កាលដំបូងដំបូងគឺពួកគេអាចព្យាបាលជំងឺទាន់ពេលវេលាប្រព័ន្ធសុខាភិបាលជប៉ុនក៏ល្អតម្លៃថោកដោយសារប្រព័ន្ធធានារ៉ាប់រងសុខភាពរបស់រដ្ឋសំខាន់ជាងនេះទៅទៀតប្រទេសជប៉ុនមានប្រាក់ចំណូលខ្ពស់ដោយសារកំណើនសេដ្ឋកិច្ចជាតិផងដែរកត្តាសំខាន់មួយទៀតដែលអាចជួយឲ្យប្រទេសជប៉ុនមានអាយុវែងនោះគឺប្រទេសជប៉ុនវ័យចំណាស់ចំណាស់ចូលចិត្តដាំបន្លែនៅខាងក្រោយផ្ទះហើយដែលនេះគឺជាភាពសកម្មនៃរាងកាយដែលនាំឲ្យមានសុខភាពល្អពួកគេមិនចូលចិត្តនៅក្នុងផ្ទះម្នាក់ឯងឯកោនោះឡើយគឺចូលចិត្តជួបជុំមិត្តភ័ក្តិនៅក្នុងសហគមន៍ជជែកលេងជាមួយគ្នាផឹកតែហើយដែលកត្តាទាំងនេះហើយធ្វើឲ្យពួកគេមានសតិរម្មល្អមិនកើតទុក្ខនិងកាត់បន្ថយភាពតានតឹងក្នុងចិត្តជាដើមដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង Thank you.
Thank you.